ចំអីគេនឹងតន់តន់ដូចជាហួយតំណងម៉េះអូនតាមពិតជាម៉ាស់បិទមុខរបស់គេសោះកាន់តែប្លែកទៀតអី brand Paulinse បានចេញប្រភេទម៉ាស់ថ្មីសាច់ព្រោះវាមើលទៅតំណងគួរឲ្យចង់ប្រើមែនតើឥឡូវមកមើលថាម៉ាស់គេនឹងមិនអីគេមិនបានមើលទៅតំណងគួរចង់ប្រើមែនសម្រាប់ម៉ាស់នេះផងដែរគឺមានពីរប្រភេទប្រភេទទី1ពណ៌ផ្កាឈូកនេះថា Linse វីតាមីន B12 Smoothie Mask Was of Pack ពួកអានេះវាជួយទៅលើស្បែកដែល smooth ស្រអាប់ស្បែកដែលមានស្នាមជួរប្រើពួកអានេះទៅវាជួយផ្ដល់ជាតិទឹកដល់ស្បែកកាត់បន្ថយការរលាកការឡើងមុនធ្វើឲ្យស្បែកភ្លឺមានសំណើមស័ក្តិសមជាមួយនឹងគ្រប់ប្រភេទនៃស្បែកជាពិសេសស្បែកដែលស្ទី2ពណ៌ខៀវនេះវិញ Linse Blue Spirulina and Smoothie Mask Was of Pack សម្រាប់ពួកនេះវិញវាជួយទៅលើស្បែកដែលគាត់លក្ខណៈថាមានភាព stress ស្បែកដែលគួរអាចមកប្រើជាមួយពួកនេះបានពួកនេះវាជួយកាត់បន្ថយការរលាកបញ្ចុះសីតុណ្ហភាពនៃស្បែកពេលបិទទៅវាត្រជាក់ដល់ស្បែកមក relax ក្នុងការបិទម៉ាកពពុះនេះបានត្រូវគ្រប់ប្រភេទស្បែកដែល sensitive អីហ្នឹងគឺត្រូវមកហ្មងពួកនេះចំពោះរបៀបនៃការប្រើប្រាស់យកម្សៅម៉ាស់មួយកញ្ចប់នេះលាយជាមួយនឹងទឹកចំណុះ70 ml កូររួចយកទៅបៀកទៅលើផ្ទៃមុខនិងនៅលើកទុករយៈពេល20នាទីទើបអាចលាងចេញបានចំពោះម៉ាស់នេះមួយប្រអប់មាន20សន្លឹកដែលមួយសន្លឹកហ្នឹងគឺមានចំណុះ1ក្រាមអ្នកគ្នាអាចមកទិញសាកប្រើប្រាស់បាននៅហាង Sogo Skin របស់ពួកយើង។